ียนเข้าบาดใดที่การเรียนจบในสถานีตุลตัวเขาปวง HDTV เมียนเตียงวีซ่าบาดโดยเชี่ยบาดพาสปอร์ตสำหรับใบกระดาษบาดเชื้อบาดได้ประกวดบาดได้ตำแหน่งจิตแล้วก็ได้สำหรับการได้บาดเชื้อบาดต่อจุ่มบาดเชื้อวยในกระดูกบาดเชี่ยเข้าโดยเชี่ยแอลนำไปบังคับโดยเชี่ยอัลตราจิตเอาสปอร์ตปีบังไลน์ในตุ้งทำไมเลือกตุ้งเลือกនៅឯពុកម៉ែបងប្អូនខែមច័ន្ទជាប់ជំរឹះទាំង8ប្រទេសចូលរួមប្រកួតលោកតាប្រទេសផ្សេងៗទៀតនាំយកកីឡាករកីឡាការិនីទៅប្រកួតតាមបែបជំនុំរបស់ប្រទេសយើងទាំងនោះរាងអានឹងជប៉ុនជប៉ុនបាទសូមសម្លេងកាត់ហែនសិនកីឡាករនៃរាជវិទ្យាកម្ពុជាពុកម៉ែបងប្អូនឯងដៃគូខានចានបើលោកអាចឆ្លងសំបងនៃកដូចេះដើម្បីបញ្ជាក់ជូនទៅដល់ទស្សនិកជនរបស់យើងបើលោកជាឆ្លងផុតនឹងឡើងទៅតដើមខ្សែក្រវ៉ាត់ពីកីឡាករជប៉ុនណាខាងពួក HDTV បាទអាចឯកឧត្តមបាទជួយហែកនៃកដូនេះតតែម្ដងចាបាទថាខោកដូជាអែលនេះស្អាតស្អាតយ៉ាងណាពិសេសក៏សុំគោរពបញ្ជាក់ជាការនេះសម្រាប់ពិសេសចាំជាស្ដីបាទហើយក៏សូមគោរពបញ្ជាក់តំណាងពីខាងក្រុមហ៊ុនស្ថាបនិកកម្ពុជាបាទឡើងមកទៅជួបនាយកនាយកបាទមកកាន់កម្មវិធីបាទណាបងប្អូនបងប្អូនបាទកៅពុទ្ធខ្មែរបញ្ជូនកីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងទៅប្រកួតនៅក្រៅប្រទេសចា When once again we would like to invite Mr. Sathik Korwan David represent of Cambodia to the ring ចា៎ក៏ស្អាតមែនទេមកជួបសម្រាប់តាមចា៎អ្នកបាទនេះបើជាវីសាសម្រាប់កីឡាករខេនចាទៅប្រកួតនៅប្រទេសជប៉ុនបាទហើយផ្ដល់ជូនពីអ្នកតំណាងពីខាងក្រុមហ៊ុនស្រាបៀរកម្ពុជាបាទសូមបាទរួមផលអនុសាសន៍នេះមួយនេះបាទជាចុងក្រោយបាទសូមជំរាបអរដល់របស់អេដាមតាមឺនដែលជាប្រធានសាព័ន្ធកីឡាប្រដាល់គុនខ្មែរបាទជូនទៅដល់កីឡាកររបស់ជើងបាទបាទអាចបន្តមីក្រូហ្វូនបើជូនអេដាមបាទនេះគឺជាភាសាអេដាមតាមឲ្យគោរពពីមកបោះជូនពីគណៈកម្មការទាំងអស់ព្រះមន្តីគូនអេកូការទេទីក្រុងគូជាបាទពុទ្ធជីវិកយោសព្រះមន្តីជួយនេះតើលោកគូកម្មវិធីផងដែរជាបាទប្រសូមយកកម្មនេះទៅទៅតាមសុខដែរនៅការគោរពគុណពុទ្ធគឺជាទីផុតចំពោះរដ្ឋកម្មវិធីរបស់យើងជាពិសេសរដ្ឋកម្មវិធីរបស់យើងគឺបាទទូអរតិកដែលយើងមានសិទ្ធិដែលបានសុខសន្តិភាពប្រកបនេះគឺជាតាមមួយដែលធ្វើយើងបានសម្ដែងទៅរកការដឹងគុណសម្រាប់ឯងពេលនេះជាពិសេសគឺសូមគោរពអរគុណដល់ជាជឿពួកគាត់ចំពោះសំណុំនៃសានមែនតើបាទដែលជួយសាននយោបាយត្រីនៃព្រះជាម្ចាស់ជាតិរបស់យើងជាពិសេសគឺសម្ដែងបានរកសន្តិភាពរបស់យើងឲ្យការពារសន្តិភាពរបស់យើងបានលោកជាជួយជ័យរបស់ប្រជាជនកម្ពុជាបងប្អូនអញ្ចឹងនៅទីនេះយើងទាំងអស់គ្នាគួរតែស្រឡាញ់សុខភាពការពារសុខភាពរបស់យើងបាននេះគឺជាបញ្ហាសំខាន់របស់យើងទាំងអស់គ្នាអញ្ចឹងសុខភាពហើយបងប្អូនគឺដោយសារសន្តិភាពនេះហើយបានជាថ្ងៃនេះយើងជួបជុំគ្នានៅទីនេះព្រោះជាយើងបានធ្វើការជួបជុំទៀតយើងក៏បានសេចក្តីសុខសាន្តដែរអបិលហើយជាមួយនេះផងដែរជុំកសុំជំនួសមកឲ្យសហគមន៍រាប់ដានគ្រប់ផ្នែកផងដែរគឺពុទ្ធជាគិតយុទ្ធគុកគុកមែនទែនដែលសហគមន៍របស់យើងបានចំណាយក្នុងការគ្រប់គ្រងទឹកដីសហគមន៍ការបណ្ដាធនធានមនុស្សជាពិសេសគឺកម្លាំងអរដើម្បីយើងធ្វើឲ្យមកតាមអង្គជាតិរបស់មានការចាប់អារម្មណ៍ពីបងកីឡាករនៃជាតិកម្ពុជាបច្ចុប្បន្ន
ដូចជាថ្ងៃនេះគឺទុកជាអនុសេតីសម្រាប់ទីវិទ្យាសាខាខាងទីក្រុងខោជំនួយបានក្រុមហ៊ុនដ៏ធំឧបត្ថម្ភមុខគឺសហគមន៍កម្មជាតិរបស់យើងគឺបានខិតខំប្រឹងប្រែងការងារទាំងអស់នេះហើយក៏បានតាមរយៈមកហ្វាយនេះដើម្បីយើងនាំកីឡាករបស់យើងបានទៅចូលរួមយ៉ាងទុកកាត់នឹងប្រខាន់អន្តរជាតិគឺប្រខាន់លោកជាពិសេសគឺគាត់ត្រូវមានការប្រកួតលើកទី2ខែមេសាឆ្នាំ2020នេះអញ្ចឹងការងារជាបន្តបន្ទាប់នៃសន្តិភាពរបស់យើងតាមដានមកជាបន្តអញ្ចឹងនេះក៏ដោយសារសន្តិភាពបានបានជាយើងបានបញ្ជូនកីឡាករពីបានរបស់យើងទៅសាកជាប់ជាមួយអន្តរជាតិជាមួយនឹងសីវិទ្យាលោកយ៉ាងពិតប្រាកដហើយនេះប្រិយមិត្តស្គាល់ហើយគឺកីឡាករខាងចាំរបស់យើងខាងចាំរបស់យើងអញ្ចឹងមួយនេះខ្ញុំក៏សូមប្រាប់យ៉ាងគាត់ដែរចំពោះលោកខាងចាំនេះហើយគឺរបស់ពិតអញ្ចឹងយើងត្រូវខំដឹកកម្ពុជាហើយហាត់ប្រមូលឲ្យខ្លាំងរក្សាវិន័យរក្សាសង្គមរក្សាសុខភាពមែនទេឲ្យព្រឹងព្រែងមែនទែនជាពិសេសទៅទូទៅត្រូវខ្លួនយើងតលតែដល់មុននឹងឲ្យគ្រូមុននឹងឲ្យសមាគមផ្លិតជួយយើងខ្លួនយើងទៅព្រឹងព្រែងនិងគ្រប់គ្រងវិន័យដែលខ្លួនឯងជួយឲ្យបានសំខាន់ជាងគេទីមុនយល់ហើយជាមួយនេះកូនតាក៏សូមអរគុណជាទីគោរពតាមទីសូមចូលរួមតាមការគាំទ្រនិងទឹកចិត្តនៃសង្គមពោសសាលាអរគុណសូមអរគុណអរគុណដែលបានសម្រាប់ប្រព័ន្ធអាយដាំប្រភេទសាប៊ូនសូមស្វាគមន៍តាមបាសទៅឲ្យខ្លាំងខ្លាំងមួយទេបាទ Thank you so much for this excellent take up president of the Thai Federation for giving a special speech to this event បាទចំណុចនៅថ្ងៃនេះពីខាងស្ថានីយ៍ទូរទស្សន៍ថោភូល HDTV ជាលើកទី1ហើយដែលមានការខិតខំប្រឹងប្រែងពីសហព័ន្ធកីឡាប្រដាល់គុណខ្មែររបស់យើងដូចគ្នានិងពីខាងម្ចាស់បាទ sponsor បានចាត់ចែងកម្មវិធីរបស់យើងដល់ធំជំរុញបញ្ជូនកីឡាករកម្ពុជារបស់យើងទៅប្រកួតនៅលើឆាកអន្តរជាតិជាលើកទី1គឺកីឡាករខេមចាំងនៅខាងប្រទេសជប៉ុនខ្ញុំសូមបញ្ជាក់ជូនដល់ទស្សនិកជនចំណុចនេះបន្តិចកីឡាករខេមចាំងនៅត្រូវប្រកួតជាមួយនឹងកីឡាករបាទទៅចាក់គូនៅក្នុងបាទថ្ងៃទី25នេះរហូតដល់8ប្រទេសដែលចូលរួមក្នុងការចាក់គូបាទដូច្នេះប្រសិនបើកីឡាកររូបណែទាំង8ប្រទេសនោះដែលគាត់បាទប្រកួតឈ្នះជម្រុះនៅសល់14ប្រទេសប្រកួតអ្នកចុងក្រោយចុងក្រោយនៅសល់2អ្នក2អ្នកជម្រុះយកម្នាក់និងប៉ះជាមួយនឹងកីឡាកនៅប្រទេសជប៉ុនម្ចាស់ខ្សែក្រវ៉ាត់ទទួលបានទឹកប្រាក់រួម10ដុល្លារមួយទៀតទុំជាតិនៃព្រះរាជាណាចក្រកម្ពុជារបស់យើងទុំជាតិនៃបាទជា logo របស់បាក់ខែសហព័ន្ធកីឡាប្រដាល់គុនខ្មែររបស់យើងនឹងរំលឹកទៅលើឆាកអន្តរជាតិនៅក្នុងថ្ងៃនេះដតលដែលមានការរៀបចំពីខាងស្ថានីយ៍ទូរទស្សន៍ថោកូន HDTV ដតលអរគុណឥឡូវនេះគុនខ្មែរបង្ហាញខ្លួននៅលើឆាកអន្តរជាតិហើយតាមភាសាសាស្ត្រមកហើយសូមបែកគាត់គាត់ឲ្យគាត់បាទអរគុណមែនទែនឥឡូវសូមជំរាបអរពីលោកអ្នកចង់ដោយសារតែពេលវេលាមកជួយខ្លួនឯងបាទពីកីឡាករខេមចាំងបាទមានពីពេជ្រអ្វីបាទដើម្បីបាទជម្រាបជូនទៅដល់ទស្សនិកជនរបស់យើងខ្ញុំកីឡាករខេមចាំងអរគុណដល់ទីគាំទ្រនិងស្ថានីយ៍ទូរទស្សន៍ខាងកីឡាករខេមចាំងមកអរគុណអ្នកគាំទ្រទាំងអស់ដែលបានគាំទ្រខ្ញុំតាំងពីដើមមកដល់ពេលនេះខ្ញុំមានតែពាក្យអរគុណអរគុណមែនទេបាទហើយសូមអរគុណខាងមួយបង្ហាញខាងមួយជាងក្រោយទៀតដែលមានការរៀបចំដោយស្ថានីយ៍ទូរទស្សន៍ថោកគូ HDTV គុនខ្មែរនេះហើយទាំងក្រុមាដែលបានឌីហ្សាញទៅលើគុនខ្មែរនេះទាំងក្រុមាដែលបំពាក់ទៅលើបកអរបស់កីឡាករខេមចាំងបានដាក់ពាក្យថា Mah Wai Cambodia ពីខាងស្ថានីយ៍ទូរទស្សន៍ថោកគូ HDTVអញ្ចឹងបាទនៅលើពិភពលោកនឹងស្គាល់កាន់តែច្បាស់ពីគុនខ្មែរស្គាល់កាន់តែច្បាស់ពីក្រមាខ្មែរអរគុណបាទអរគុណបាទដោយជាការតំណាងពីខាងក្រុមហ៊ុនស្រាបៀរកម្ពុជាបាទអរគុណមែនទេបាទអរគុណបាទអាចសម្រាប់បានតែសម្រាប់កីឡាករខ្ញុំចាំបាទដូចគ្នាឥឡូវនេះបាទមុននឹងចូលទៅដល់ការប្រកួតបាទជាបន្តទៀតនោះបាទអនុញ្ញាតសម្រាប់បន្តិចសិនសម្រាប់ពេលនេះបន្តិចទៀតទស្សនិកជនបាទជើងនៅឃើញនៃការប្រកួតបែប Mahway ដែលជាគូពិសេសបីនៅសង្វៀន Mahway Cambodia ជាសិទ្ធិនៅបន្ទាប់
Yeah.